ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នារបៀបបង្កើត account AC Leda នៅក្នុងទូរស័ព្ទដោយខ្លួនឯងដោយមិនចាំបាច់ទៅដល់ធនាគារទេហើយបងប្អូនមើលកុំខាវីដេអូនេះបងប្អូនមើលដល់ចប់ធានាថាចេះបង្កើត 100% ហើយមុននឹងចូលទៅដល់ការបង្កើតនៅ account AC Leda របស់យើងសម្រាប់បងប្អូនដែលមើលឃើញខ្ញុំនៅក្នុង YouTube កុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងផងហើយសម្រាប់បងប្អូនដែលបានឃើញខ្ញុំនៅក្នុង Facebook និង TikTok កុំភ្លេចចុច Follow និង Share វីដេអូនេះមួយផងអូខេតោះយើងចូលទៅក្នុងការបង្កើតទាំងអស់គ្នាអញ្ចឹងដំបូងបងប្អូនចូលទៅក្នុង App Store មកហើយនៅពេលដែលយើងចូលទៅក្នុង App Store ហើយបងចុចទៅលើកន្លែង Search ហើយបងប្អូនចុចទៅកន្លែង Search ហ្នឹងទៅហើយសរសេរឈ្មោះ AC Leda Mobile អញ្ចឹងទៅហើយនៅខាងលើនេះអូខេអញ្ចឹងយើងឃើញមានABA AC Leda អញ្ចឹងទៅយើងចុចកូដរបស់យើងរបៀបបង្កើត account នៅក្នុង AC Leda អញ្ចឹងនៅពេលដែលយើងចុចហើយយើងចុច double click នៅប៊ូតុងខាងស្ដាំហ្នឹងទៅអូខេអញ្ចឹងយើងរងចាំបន្តិចទៅហើយអាស្រ័យទៅលើអ៊ីនធឺណិតបងប្អូនទេថាអ៊ីនធឺណិតយើងលឿនយឺតយើងបង្កើតបានតែម្ដងអូខេឥឡូវយើង down បានហើយយើងចុចទៅក្នុងកម្មវិធីហ្នឹងមកយើងដល់នេះយើងចុច allow មកប៉អាឡូនៅក្នុងនេះគឺភាសាមាន4ភាសាយើងជ្រើសរើសភាសាខ្មែរមកស្រួលអូខេនៅខាងនេះយើងដាក់នៅលេខទូរស័ព្ទដែលយើងកំពុងតែប្រើក្នុងទូរស័ព្ទរបស់យើងបើយើងដាក់លេខទូរស័ព្ទក្រៅទូរស័ព្ទរបស់យើងវាអត់ឲ្យទេទោះតែយើងដាក់ស៊ីមនៅក្នុងទូរស័ព្ទយើងបានវាឲ្យអូខេខាងនេះខ្ញុំបំពេញនៅលេខទូរស័ព្ទរបស់ខ្ញុំហើយនៅត្រង់នេះគឺមានបើន័យថាលក្ខខណ្ឌរបស់គេអញ្ចឹងទៅយើងអានឲ្យអស់អញ្ចឹងទៅបើយើងមិនអានក៏បានដែរយើងអស់ scroll មកក្រោមអញ្ចឹងទៅឲ្យអស់បើន័យថាបញ្ជាក់ថាយើងបានអានអស់អញ្ចឹងដល់នេះយើងបានអានយើងយល់ព្រមមួយគេទៅចុចប៊ូតុងយល់ព្រមហើយនៅត្រង់នេះយើងរងចាំនៅលេខ6ខ្ទង់ដែលវាខាង AC Leda គេផ្ញើទៅនេះរបស់យើងទៅលេខទូរស័ព្ទរបស់យើងតិចទៀតលោតអានេះអញ្ចឹងយើងចុចទៅលើលេខ6ខ្ទង់ហ្នឹងមកអូខេយើងចុចលើវាមកប៉ក់មកថងនេះនៅពេលដែលយើងដល់កន្លែងនេះយើងជ្រើសរើសរបៀបនៅក្នុងការចុះឈ្មោះគឺមានច្រើនមែនតើមានអត្តសញ្ញាណប័ណ្ណស្ពៅគ្រួសារលិខិតអីផ្សេងៗអញ្ចឹងណាហើយយើងមានច្រើនរបៀបជំរើសមែនតើហើយសម្រាប់ខ្ញុំជ្រើសរើសយកអត្តសញ្ញាណប័ណ្ណខ្មែររបស់យើងអញ្ចឹងខ្ញុំចុចទៅលើអត្តសញ្ញាណប័ណ្ណមកអូខេចុចលើវាមកប៉ោះនៅត្រង់កន្លែងនេះយើង scan នៅមុខរបស់យើងបងប្អូនហើយយើងរកកន្លែងណាដែលភ្លឺកន្លែងណាដែលច្បាស់អញ្ចឹងទៅយើង scan មុខរបស់យើងព្រោះយើង scan ដំបូងវាអត់ព្រមវាអត់ទទួលស្គាល់អញ្ចឹងយើងចុចម្ដងទៀតយើងចុចរហូតតតែវាដឹងថា account ហ្នឹងជារបស់យើងអូខេយើងចុចអន្តងនេះខ្ញុំយើងរងចាំបន្តិចទៅអូខេដល់នេះវាមើលអត់បានទេយើងព្យាយាមម្ដងទៀតអូខេចុចម្ដងទៀតហើយយើងរងចាំយើងយូរតិចដែរដល់នេះបងប្អូនអូខេបានហើយនៅថងឡើងនេះយើងដាក់អត្តសញ្ញាណប័ណ្ណរបស់យើងអូខេអញ្ចឹងបងប្អូនយកអត្តសញ្ញាណប័ណ្ណយើងថតទើបឲ្យច្បាស់មកឬក៏យើងមិនថតក៏បានយើងចាំតាដាក់ទូរស័ព្ទយើង scan យកអត្តសញ្ញាណប័ណ្ណហ្នឹងក៏បានដែរបើមិនសិនជាយើងមានរូបថតហើយយើងគ្រាន់តែ upload រូបថតហ្នឹងក៏បានដែរអូខេដល់នេះយើងបញ្ជាក់នៅឈ្មោះរបស់យើង page លេខអត្តសញ្ញាណប័ណ្ណខែឆ្នាំកំណើតផុតសុពលភាពអីចឹងណាយើងមើលត្រឹមត្រូវហើយដល់កន្លែងខាងក្រោមបងប្អូនចង់បញ្ជាក់ឲ្យកាន់តែច្បាស់ហ្មងមុខរបរដែលយើងកំពុងតែធ្វើប្រចាំថ្ងៃនេះយើងដាក់ទៅហើយវាមានច្រើនមែនតើមានខាងបុគ្គលិកធនាគារមានជាងឡានមានអីចឹងណាបងប្អូនហើយសម្រាប់ខ្ញុំយកផ្សេងវិញខ្ញុំអស់មកក្រោមខ្ញុំចង់បំពេញឲ្យគ្រប់ជ្រុងជ្រោយដើម្បីឲ្យ account យើងល្អចឹងណាបងប្អូនអូខេយើងយកមកផ្សេងទៅដល់នេះយើងជ្រើសរើសនៅកន្លែងដែលយើងនៅហើយសម្រាប់ខ្ញុំនៅបំពេញខ្ញុំជ្រើសរើសបំពេញមកបងប្អូននៅណាបងប្អូនជ្រើសរើសដាក់អញ្ចឹងទៅហើយនៅពេលដែលយើងបំពេញហើយយើងចុចបន្តមកនៅត្រង់កន្លែងនេះគឺសំខាន់មែនទែនលេខ6ខ្ទង់គឺជាលេខដែលយើងចេញចូលនៅក្នុង account AC Leda របស់យើងនៅក្នុងការទូទាត់លុយឬក៏ចូលមុខងារផ្សេងៗយើងត្រូវតែឆ្លងកាត់លេខ6ខ្ទង់ហ្នឹងអញ្ចឹងបងប្អូនដាក់លេខដែលងាយចាំងាយយល់ចំណាំខ្លួនឯងមកឬក៏កត់ទុកសិនបន្ទាប់មកយើងដាក់នៅក្នុងនេះមកកុំឲ្យតែពេលយើងដាក់ហើយយើងកត់ទុកទៅភ្លេចអញ្ចឹងពិបាកមែនតើនៅក្នុងការផ្លាស់ប្ដូរនៅលេខសម្ងាត់នេះយើងអាចទៅដល់ធនាគារផ្ទាល់តែម្ដងហើយសម្រាប់ខ្ញុំ
ខ្ញុំបានបំពេញនៅលេខដែលខ្ញុំបានកត់ទុកខ្ញុំចំណាំទុកហើយដល់ពេលដែលយើងដាក់ហើយយើងចុចបញ្ជាក់ដល់ពេលដែលយើងចុចបញ្ជាក់ហើយវាទៅមកតង់ទៀតមកនេះថាយើងបញ្ជាក់នៅលេខហ្នឹងអូខេខ្ញុំបំពេញបញ្ជាក់ម្ដងទៀតទៅអូខេនៅពេលដែលយើងបញ្ជាក់នៅលេខសម្ងាត់របស់យើងហើយត្រង់នេះគ្រាន់តែគេចង់ដឹងថាយើងស្គាល់យើងដឹងពីការបង្កើតAC ដាហ្នឹងតាមណាអញ្ចឹងណាយើងដាក់មកខ្ញុំដាក់តាម Facebook អីចឹងទៅឬក៏បងប្អូនដាក់ផ្សេងក៏បានដែរអីត្រង់នេះក៏បញ្ជាក់ឲ្យគេអញ្ចឹងណាគេធ្វើ survey អូខេអញ្ចឹងទៅនេះត្រង់នេះជោគជ័យហើយយើងទទួលបាន account AC ដាមួយសម្រាប់ដាក់លុយបាញ់លុយទូទាត់អីផ្សេងគឺមានច្រើនមែនតើក្នុងនេះហើយងាយស្រួលនៅក្នុងការប្រើមែនតើបងប្អូនហើយយើងអាចស្វែងយល់មុខងារផ្សេងគឺសិតតែអក្សរខ្មែរគឺងាយស្រួលនៅក្នុងការអានបងប្អូនតែយើងមើលទឹកលុយរបស់យើងអត់ទាន់ដាក់ទេយើងមាន QR scan ដើម្បីឲ្យយើងទូទាត់អីផ្សេងបងប្អូនងាយស្រួលមែនតើបងប្អូនហើយសង្ឃឹមថាបងប្អូនអាចទទួលយកបានអាចចាប់យកបានហើយបើសិនជាបងប្អូនមានចម្ងល់អីផ្សេងឬក៏ចង់ឲ្យខ្ញុំធ្វើវីដេអូផ្សេងទៀតចែករំលែកពីចំណេះដឹងបែបនេះទៀតបងប្អូនអាច comment នៅខាងក្រោមក៏បានដែរហើយដូចដែលខ្ញុំបានបញ្ជាក់មិញអញ្ចឹងកុំភ្លេចចុច follow ហើយកុំភ្លេចចុច subscribe ដើម្បីឲ្យខ្ញុំមានកម្លាំងនៅក្នុងការធ្វើវីដេអូបន្តទៀតបាទអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ